នេះព្រះអង្គខ្វាងព្រមចេកតូចជាងគេបំផុតប្អូនម្នាក់បាននិមន្តយកទៅហើយនិយាយពីតម្លៃវិញខ្ញុំខ្ជិលប្រកាសណាគាត់ថាខ្លឹមចេកបងប្អូនដើរសួរ100នាក់ទៅបើគាត់ស្គាល់ខ្លឹមចេកអានឹងចាត់ទុកថាគាត់បានចេះដឹងយល់ប៉ុន្តែលើលោកនេះមនុស្ស10000នាក់មានប្រហែលជាមនុស្ស5នាក់ឬក៏10នាក់គត់ដែលស្គាល់ពីខ្លឹមចេកតែបើសួរថាអត្តន័យហើយពូកែស័ក្តិសិទ្ធិយ៉ាងម៉េចតាដើរប្រាក់អត់និយាយពួកពេលនិយាយទៅវាជាការកុហកភូផោបោកប្រាស់បងប្អូនថ្មងហើយនេះគាត់តែចង់បង្ហាញថាប្អូនប្រុសម្នាក់បាននិមន្តទៅហើយខ្លឹមចេកការសន្សំព្រះការសន្សំសេចក្តីសុខការសន្សំផលបុណ្យអានិសង្ឃទៅតាមចិត្តបងប្អូនហើយតាមដើកប្រាក់ទៅតែត្រឡប់ពីកម្មវិធីមង្គលការរបស់ប្អូនប្រុសស្រីដែលជាមិត្ត100ឆ្នាំនោះពាក្យថាមិត្ត100ឆ្នាំមិនមែនមិត្តឃើញតែផលប្រយោជន៍ឃើញតែអ្វីទេអាហ្នឹងគាត់តែចង់ចែកជូនអញ្ចឹងថាហេស្អាតចឹងដោយសារតម្រុងមែនតានដែលប្រាក់អត់មានលទ្ធភាពមិនអាចធ្វើបានទេខ្លឹមជេកបញ្ញាស្មារតីមួយដែលកាត់ចេញពីសទ្ធាជ្រះថ្លាដែលព្រះបានប្រគល់ឲ្យដែលទេវតាតាមថែរក្សាវាជាភាពជោគជ័យមួយរបស់តានដែលប្រាក់រកអ្វីមកថ្លែងបានសេចក្តីសុខសេចក្តីចម្រើនជូនពរណាជូនពរបងប្អូនទាំងអស់គ្នា